ចំណែកអ្នកវិនិយោគក្នុងស្រុកដែលបានចូលរួមចំណែកក្នុងការបង្កើតការងារថ្មីៗនៅក្នុងវិស័យធនាគារបានប្រកាសថាការលក់កុំព្យូទ័រនៅក្នុងស្រុកកំពុងតែមានការកើនឡើងច្រើនជាងការរំពឹងទុកខណៈដែលការលក់កុំព្យូទ័ររបស់ក្រុមហ៊ុនមួយនេះមានការធ្លាក់ចុះដោយសារតែបញ្ហាកង្វះខាតបន្ទះឈីបជាសកលប៉ុន្តែការលក់សេវាកម្ម Cloud បានជួយជំរុញឲ្យក្រុមហ៊ុន ក្រុមហ៊ុន Microsoft បានប្រកាសបង្ហាញប្រាក់ចំណេញនិងចំណូលនៅក្នុងត្រីមាសចុងខែមិថុនាឆ្នាំ 2021ដោយទទួលបានប្រាក់ចំណេញច្រើនជាងការរំពឹងទុកខណៈការលក់កុំព្យូទ័រធ្លាក់ចុះដោយសារកង្វះខាតឈីបសកលតែសេវាកម្ម Cloud បានជួយឲ្យប្រាក់ចំណូលមានការកើនឡើងយោងតាមការចេញផ្សាយដោយសារព័ត៌មាន Reuters នៅថ្ងៃទី 28 ខែកក្កដាឆ្នាំ 2021បានអីដឹងថាក្រុមហ៊ុន Microsoft រកចំណូលបានតែ 46.2 ពាន់លានដុល្លារអាមេរិកនៅក្នុងត្រីមាសទី 2របស់ខ
ានដុល្លារអាមេរិកខណៈដែល Apple បានស្ថិតនៅលេខរៀងទី1និងមានតម្លៃ 2.5 ត្រីលានដុល្លារអាមេរិក